បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូរៀនភាសាចិនខ្មែរក្នុងមេរៀននេះយើងនឹងរៀនពាក្យថ្មីទៀតដែលមានពាក្យទី1និយាយអំពីមីទៀនមីសំឡេងទី3ទៀនសំឡេងទី4មីទៀនមីទៀនដែលមានន័យជាភាសាខ្មែរយើងមានន័យថាហាងលក់អង្ករមីទៀនហាងលក់អង្ករមីទៀនហាងលក់អង្ករជិញទៀនជិញទៀនជិញសំឡេងទី1ទៀនសំឡេងទី4ជិញទៀនដែលមានន័យជាភាសាខ្មែរមានន័យថាហាងលក់មាសជិញទៀនហាងលក់មាសសាងទៀនសាងទៀនសាងសំឡេងទី1ទៀនសំឡេងទី4សាងទៀនដែលមានន័យជាភាសាខ្មែរយើងមានន័យថាហាងលក់ទំនិញសាងទៀនហាងលក់ទំនិញអ៊ីនឡាវទៀនអ៊ីនឡាវទៀននេះអ៊ីនឡាវទៀនអ៊ីនសំឡេងអ៊ីនសំឡេងទី3ឡាវសំឡេងទី4ទៀនសំឡេងទី4អ៊ីនឡាវទៀនដែលមានន័យជាភាសាខ្មែរមានន័យថាហាងលក់ភេសជ្ជៈហាងលក់ភេសជ្ជៈคาเฟ่ទៀនคาเฟ่ទៀនคาเฟ่ទៀនคาសំឡេងទី1 face face សំឡេងទី1ដែរទៀនសំឡេងទី4យ៉ាងคาเฟ่ទៀនคาเฟ่ដែលមានន័យជាភាសាខ្មែរយើងមានន័យថាហាងលក់កាហ្វេអញ្ចឹងវាស្រដៀងនឹងភាសាខ្មែរយើងដែរคาเฟ่ទៀនពាក្យទៀនទៀននេះគឺហាងអញ្ចឹងคาเฟ่ទៀនហាងលក់កាហ្វេឆាយឆាយហ្វឹងហ្វឹងឆាយហ្វឹងទៀនឆាយឆាយហ្វឹងទៀនយើងអានចំមានអានចំមើលនេះសញ្ញាវាឆាយហ្វឹងទៀនឆាយហ្វឹងទៀនមានន័យជាភាសាខ្មែរមានន័យថាហាងកាត់ដេរហាងកាត់ដេរស៊ីអ៊ីទៀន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 ដែលមានន័យជាភាសាខ្មែរមានន័យថាហាងបោកគក់ស៊ីអ៊ីទៀនហាងបោកគក់ស៊ឺអ៊ីងគួនស៊ឺអ៊ីងគួនស៊ឺអ៊ីងគួនដែលមានន័យជាភាសាខ្មែរយើងមានន័យថាហាងថតរូបអានេះចងស៊ឺទៀនចងស៊ឺទៀនចងចុចសំឡេងទី1ចងស៊ឺទៀនស៊ឺសំឡេងទី4ទៀនសំឡេងទី4ចងស៊ឺទៀនដែលមានន័យជាភាសាខ្មែរយើងមានន័យថាហាងគ្រឿងសំអាងហាងគ្រឿងសំអាងហាងគ្រឿងសំអាងលីហ្វាសឺលីហ្វាសឺដែលមានន័យជាភាសាខ្មែរយើងមានន័យថាជាងកាត់សក់លីហ្វាសឺជាងកាត់សក់ម៉ោស៊ូសឺម៉ោស៊ូសឺម៉ោសំឡេងទី2ម៉ោស៊ូសឺមានន័យជាភាសាខ្មែរមានន័យថាគ្រូមន្តអាគមអានម៉ោសឺអានម៉ោម៉ោសឺម៉ោសឺសឺដែលមានន័យជាភាសាខ្មែរមានន័យថាអ្នកចាប់សរសៃយោយោជាសឺយោជាសឺដែលមានន័យជាភាសាខ្មែរយើងមានន័យថា
ឱសថការីសឿអ៊ីងសឿសឿអ៊ីងសឿដែលមានន័យជាភាសាខ្មែរយើងមានន័យថាអ្នកថតរូបសឿអ៊ីងសឿអ្នកថតរូបឆាយហ្វឹងសឿឆាយហ្វឹងសឿសឿសឿដែលមានន័យជាភាសាខ្មែរយើងមានជាងកាត់ដេរម៉ៃយ៉ងស៊ឺម៉ៃយ៉ងស៊ឺស៊ឺស៊ឺដែលមានន័យជាភាសាខ្មែរមានអ្នកកែសម្ផស្សឡូស៊ឺហ្វៃស៊ីងជៀនហ្វៃស៊ីងញៀនដែលមានន័យជាភាសាខ្មែរយើងមានអ្នកបើកយន្តហោះអ្នកបើកយន្តហោះឈៀនជីសោឈៀនជីសោនេះមានន័យជាភាសាខ្មែរយើងមានន័យថាអ្នកប្រដាល់ឈៀនជីសោអ្នកប្រដាល់កុងឆឹងស៊ឺស៊ឺកុងឆឹងស៊ឺកុងឆឹងសឿសឿដែលមានន័យជាភាសាខ្មែរយើងមានន័យថាវិស្វករកុងជើសឿជីសុយាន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 ដែលមានន័យជាភាសាខ្មែរមានន័យថាអ្នកបច្ចេកទេសហ្វូអ៊ូយៀនហ្វូអ៊ូយៀនដែលមានន័យជាភាសាខ្មែរយើងនេះមានអ្នករត់តុកហ្វូអ៊ូយៀនអ្នករត់តុកសៅហ្វាងយៀនសៅហ្វាងយៀនសៅហ្វាងយៀនដែលមានន័យជាភាសាខ្មែរយើងមានអ្នកពន្លត់អគ្គិភ័យអ្នកបណ្ដត់ភ្លើងហ្នឹងអ្នកបណ្ដត់អគ្គិភ័យ in tong yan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  ដែលមានន័យជាភាសាខ្មែរយើងមានន័យថាអតពលលឹកអតពលលឹក so so yan so សំឡេងនេះ so so យាន so so យាន ដែលមានន័យជាភាសាខ្មែរយើងមានន័យថាបុគ្គលិកផ្នែកលក់ fan e យាន fan e យាន យាន fan e យាន fan e យាន ដែលមានន័យជាភាសាខ្មែរយើងមានន័យថាអ្នកបកប្រែហ្វានអ៊ីយានអ្នកបកប្រែបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមជួយចុច Like Share and Subscribe បាទសូមអរគុណនិងសូមជម្រាបលា